ក្រុមមន្ត្រីពន្ធដារចោះឃាត់រយន្តយីដុបដឹកសម្ភារៈសំណង់មានវិក័យប័ត្រមិនប្រក្រតី3គ្រឿងនៅបានលុងបាត់កម្លាំងសាខាពន្ធដារខេត្តសហការជាមួយកម្លាំងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចកាលពីថ្ងៃទី30កក្កដាម្សិលមិញបានចោះឃាត់រយន្តប្រភេទយីដុបចំនួន3គ្រឿងដែលដឹកសម្ភារៈសំណង់អត់ច្បាប់នៅចំណុចមុខឌីប៉ូលុគ្រឿងសំណង់ស្ថិតក្នុងភូមិថ្មីសង្កាត់ឡាបានសៀកក្រុងបានលុងលោកតុយស៊ីវិលប្រធានសាខាពន្ធដារខេត្តរតនគិរីបានដឹងថារថយន្តជីដុបទាំង3គ្រឿងដែលសមាជិកខត់បាននោះរថយន្តទី1ពាក់ស្លាកលេខកំពង់ចាម 3A2565 ក្បាលពណ៌ទឹកបិចទី2ពាក់ស្លាកលេខភ្នំពេញ 3C0238 ពណ៌សនិងទី3រថយន្តម៉ាក Hyundai កុងតឺន័រពណ៌ខៀវខ្ចីពាក់ស្លាកលេខភ្នំពេញ 3A8946 លោកថារថយន្តដឹកគ្រឿងសំណង់ដែលវិក័យប័ត្រមានភាពក្រក្បីនោះប្រងចូលទម្លាក់គ្រឿងសំណង់នៅតាំងលក់គ្រឿងសំណង់ចំនួន2កន្លែងទី1ឈ្មោះពិសិដ្ឋនិងទី2ឈ្មោះសុវណ្ណស្ថិតនៅក្នុងភូមិថ្មីសកាត់ឡាបានសៀកក្រុងបានលុងរដ្ឋខេត្តរតនគិរីហើយក៏ត្រូវសមត្ថកិច្ចឃាត់តែម្ដងបច្ចុប្បន្នរថយន្តនិងគ្រឿងសំណង់ទាំងនោះត្រូវបានគេនាំយកមករក្សាទុកនៅស្នងការដ្ឋាននគរបាលខេត្តរតនគិរីដើម្បីចាត់ចែងបន្តតាមនីតិវិធីពន្ធដារ